ចាប់ព័ត៌មានទី1យើងថ្ងៃនេះតកតងទៅនឹងវិស័យអប់រំចារិសាដែលឡាយបច្ចុប្បន្នវិស័យអប់រំនៅប្រទេសកម្ពុជាយើងកំពុងតែមានការរីកចម្រើនហើយខាងរដ្ឋាភិបាលក៏កំពុងតែពង្រឹងនៅគុណភាពវិស័យអប់រំដែលឡាយវិស័យឯកជនក៏មិនខុសពីខាងសាលារដ្ឋដែរលោករតនាចាស់ហើយនឹងខ្ញុំនឹងនាំជូនព័ត៌មានពីសាលាឯកជនមួយចាស់តកតងជាមួយនឹងសាលាបែលធីចាបាទរៀបចំកម្មវិធីថ្មីមួយទៀតគឺការប្រកួតប្រជែងសំណេរភាសាខ្មែរលើកទី1ចា៎នេះប្រាក់ថ្ងៃទី7ខែកក្កដាឆ្នាំ2017សាលាបែលធីអន្តរជាតិបានរៀបចំកម្មវិធីថ្មីមួយទៀតគឺការប្រកួតប្រជែងសំណេរភាសាខ្មែរវគ្គផ្ដាច់ព្រាត់លើកទី1សម្រាប់សិស្សថ្នាក់ទី4ទី7និងទី10នៅសាលសហសិក្សាសាកលវិទ្យាល័យបែលធីអន្តរជាតិដែលមានបេក្ខជនចំនួន48នាក់មកពី16សាខាដែលមានអ្នកចូលរួម808អ្នកក្រោមអធិបតីភាពអាដាមលីឆេងអភិចាស់ឯកឧត្តមលីឆេងអគ្គនាយកបែលធីក្រុបនិងជាសកលវិទ្យាធិការសកលវិទ្យាល័យបែលធីអន្តរជាតិនិងលោកជំទាវលោកលីណាវុធអគ្គនាយករងបែលធីក្រុបបានឲ្យដឹងថាកន្លងមកសាលាបែលធីអន្តរជាតិបានរៀបចំកម្មវិធីសិក្សាបន្ថែមធំធំចំនួន7រួមមាន1កម្មវិធីបង្កើនចំណេះដឹងទូទៅទី2កម្មវិធីពង្រឹងស្មារតីទី3កម្មវិធីទស្សនកិច្ចសិក្សាទី4កម្មវិធីសិក្សាតាមទូរទស្សន៍ទី5កម្មវិធីប្រឡងសំណេរទី6កម្មវិធីប្រកួតប្រជែងគណិតវិទ្យានិងទី7កម្មវិធីប្រកួតប្រជែងទេពកោសលចាស់ហើយការប្រកួតប្រជែងសំណេរភាសាខ្មែរថ្ងៃនេះបានធ្វើឡើងជា2ដំណាក់កាលគឺកម្រិតសាខាគ្រប់សាខាសាលាបែលធីអន្តរជាតិត្រូវរៀបចំការប្រកួតផ្ទៃក្នុងដើម្បីជ្រើសរើសយកជ័យលាភីលេខ1ចូលមកប្រកួតប្រជែងក្នុងវគ្គផ្ដាច់ព្រាត់កម្រិតបែលធីជ័យលាភីលេខ1នៃថ្នាក់ទី4ទី7និងទី10មកពី16សាខាត្រូវមកប្រកួតប្រជែងដើម្បីជ្រើសរើសជ័យលាភីលេខ1ដល់លេខ3ដែលនឹងទទួលប្រាក់រង្វាន់រួមមានលេខ1មេដាយមាសលិខិតសរសើរចាមានលិខិតសរសើរប្រាក់300ដុល្លារនិងអាហារូបករណ៍សិក្សាថ្នាក់ចំណេះដឹងទូទៅ 100% ចំនួន3ឆមាសលេខ2មេដាយប្រាក់លិខិតសរសើរប្រាក់200ដុល្លារនិងអាហារូបករណ៍សិក្សាថ្នាក់ចំណេះដឹងទូទៅ 100% ចំនួន2ឆមាសលេខ3មេដាយសម្រាប់1លិខិតសរសើរប្រាក់100ដុល្លារនិងអាហារូបករណ៍សិក្សាថ្នាក់ចំណេះដឹងទូទៅ 100% ចំនួន1ឆមាសហើយបេក្ខជនជ័យលាភីលេខ1ដល់លេខ3នៃថ្នាក់ទី4ទី7និងទី10ត្រូវបានទៅទស្សនានៅប្រាសាទអង្គរវត្តថ្ងៃទី3ចាស់រយៈពេល3ថ្ងៃ2យប់ចំពោះលោកគ្រូអ្នកគ្រូដែលមានសិស្សជាប់ជ័យលាភីក៏ត្រូវទទួលរង្វាន់ទឹកប្រាក់ 50% និងលិខិតសរសើរផងដែរក្នុងឱកាសនេះផងដែរឯកឧត្តមលីឆេងអគ្គនាយកបាលធិក្រុមបានកោតសរសើរដល់បេក្ខជនទាំងអស់ជាពិសេសក្មួយៗជ័យលាភីដែលបានខិតខំប្រឹងប្រែងប្រកួតប្រជែងតាំងពីសាខារបស់ខ្លួនរហូតដល់វគ្គផ្ដាច់ព្រាត់នៅពេលនេះអាដាមបានបន្ថែមទៀតថាកម្មវិធីនេះបង្កើតឡើងក្នុងគោលបំណងពង្រឹងគុណភាពអប់រំផ្នែកចំណេះដឹងទូទៅឲ្យកាន់តែប្រសើរនិងស្វែងរកអ្នកដែលពូកែចាស់វៃឆ្លាតឲ្យស្របតាមបាវចនាបែលធីចាស់គុណភាពប្រសិទ្ធភាពឧត្តមភាពសិលធម៌និងគុណធម៌អាដាមក៏បានផ្ដាំផ្ញើដល់ក្មួយៗទាំងអស់ត្រូវខិតខំរៀនសូត្រដើម្បីបង្កើនចំណេះដឹងរបស់ខ្លួនហើយទៅពេលបញ្ចប់ថ្នាក់ទី12ត្រូវមានសមត្ថភាពគ្រប់គ្រាន់ទាំងផ្នែកចំណេះដឹងទូទៅនិងភាសាហើយអាចបន្តការសិក្សាថ្នាក់មហាវិទ្យាល័យនានាក្នុងប្រទេសនិងក្រៅប្រទេសដើម្បីចូលរួមប្រកួតប្រជែងក្នុងទីផ្សារការងារជាតិនិងអន្តរជាតិដើម្បីคลายទៅជាអ្នកដឹកនាំល្អនិងជាតំពាំងស្នងរសីដ៏ល្អក្នុងការអភិវឌ្ឍប្រទេសជាតិនៅថ្ងៃអនាគតជាទីបញ្ចប់ឯកឧត្តមនិងលោកជំទាវក៏បានប្រគល់មេដាយមាសមេដាយប្រាក់មេដាយសំរឹទ្ធនិងរង្វាន់លើកទឹកចិត្តជូនដល់សិស្សជ័យលាភីថ្នាក់ទី4ទី7និងទី10ចំនួន9អ្នកនឹងថតរូបជាអនុស្សាវរីយ៍ជុំគ្នាផងដែរចា៎បាទឃើញថាបែលធីពាក្យថាបែលធីមួយម៉ាត់កំពុងតែដើរតួយ៉ាងសំខាន់នៅក្នុងវិស័យអប់រំនៅក្នុងប្រទេសកម្ពុជាចា៎ហើយក៏បានទទួលនៅការសរសើរ
ពីខាងក្រសួងអប់រំផងដែរបាទទន្ទឹមនឹងនេះដែរក៏មានការគ្រប់គ្រងច្រើនពីបងប្អូនប្រជាពលរដ្ឋជាពិសេសនឹងពីមាតាបិតានឹងចង់ឲ្យកូនបានសិក្សានៅសាលាណាដែលយើងរៀនហើយបានទាំងចំណេះដឹងបានទាំងការងារល្អចង់ទៅសិក្សាក្រៅប្រទេសក៏បែរជាមានកន្លែងសម្រាប់បញ្ជូនបាទកូនរបស់មាតាបិតាទៅដែរចាឃើញថាកាលពីថ្ងៃមុនក៏បានបញ្ជូនសិស្សទៅទស្សនកិច្ចនៅប្រទេសកូរ៉េផងដែរចាយើងមានការផ្លាស់ប្ដូរវប្បធម៌ផ្សេងៗលោករតនាចាអញ្ចឹងសង្ឃឹមថាបាទនឹងទទួលបានការបាទគ្រប់គ្រងចាពីមាតាបិតាកាន់តែខ្លាំងអរគុណ